ទស្សនិកជនជាទីមេត្រីតាមរយៈ Facebook ផ្លូវការរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានេះប្រកាសថ្ងៃទី28ខែតុលាឆ្នាំ2020សម្ដេចបានផ្ញើសារអបអរសាទរខួបទី25ប្រាំបួនឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស 23តុលា សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈ ជលនាតស៊ូហ៊ុនសែនពេចដែលតំណាងដោយសម្ដេចព្រះនរោត្តមសីហនុនិងសម្ដេចក្រមព្រះនរោត្តមរណរិទ្ធរណសេជារំដោះប្រជាពលរដ្ឋខ្មែរដែលតំណាងដោយលោកស៊ុនសាននិងក្រមជលនាកម្ពុជាប្រជាធិបតេយ្យតំណាងដោយលោកខៀវសំផនជាមួយគ្នានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានលើកឡើងផងដែរថាបើទោះបីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្តីក៏សង្គ្រាមស៊ីវិលនៅកម្ពុជានៅបន្តបង្កដោយភាគីកម្ពុជាប្រជាធិបតេយ្យសង្គ្រាមស៊ីវ
tiếng prate ban scoan nơi santipip binh linh nung subbo subbay ro hot nung sub tngay. Sam đại đi chôn sáng ban sa say krong facebook tiếng srong chang rich net hai. Tngay tìm mập hai bay kai to la chinam pipa mập hai kuo chi kuo mập hai prabun chinam. Mập hai bay to la mui pom prabura kai subway. Dam mập hai bay to la pipa mập hai. Nikit prom prince santipip ti krong pari. មកភ័យ9ឆ្នាំមុនពលគឺនៅថ្ងៃទី21ខែតុលាឆ្នាំ1994កើតសម្ួយភាគីទាំងបួនរបស់កម្ពុជារួមមានសម្តេចតេជោហ៊ុនសែនតំណាងឲ្យរដ្ឋាភិបាលកម្ពុជាចលនាតស៊ូហ្វុនស៊ិនពេជ្រដែលតំណាងដោយសម្តេចព្រះនរោត្តមសីហនុនិងសម្តេចក្រមព្រះនរោត្តមរណរិនរណសិរីជារំដោះប្រជាប្រដ្ឋខ្មែរដែលតំណាងដោយលោកខៀវសំផនបានឈានទៅចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសប្រទេសបារាំង ក្រោមវត្តមានសាកសីមកពីដល់8ប្រទេសរួមមានអគ្គលេខាធិការអង្គការសហប្រជាជាតិផងដែរដើម្បីបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជា មុននឹងឈានដល់កិច្ចប្រំពៃនីតិក្រុងប៉ារីស21តុលាគឺសម្តេចតេជោហ៊ុនសែនបានជួបពិភាក្សាដំបូងបំផុតជាមួយអតីតព្រះមហាក្សត្រខ្មែរសម្តេចព្រះនរោត្តមសីហនុនៅថ្ងៃទី2ខែធ្នូឆ្នាំ1987នៅប្រទេសបារាំងដែលការចរចានេះមានសេចក្តីប្រកាសរួមឡាយព្រះហស្ថលេខាដោយសម្តេចព្រះនរោត្តមសីហនុនិងសម្តេចតេជោហ៊ុនសែនដែលហៅថាជំនួបចរចាសេះនុហ៊ុនសែនថ្ងៃទី2ដល់ថ្ងៃទី4ខែធ្នូឆ្នាំ1987ហើយបន្ទាប់មក ក៏មានកិច្ចចរចាបន្តរវាងសីហនុហ៊ុនសែនលើកទី2ប្រព្រឹត្តឡើងនៅថ្ងៃទី21ខែមករាឆ្នាំ1988នៅប្រទេសបារាំងនិងនៅទីកន្លែងផ្សេងៗមួយចំនួនទៀត ទោះបីមានកិច្ចព្រមព្រៀងសន្តិភាពប៉ារីស23ដុល្លារ1993ក៏ពិតមែនប៉ុន្តែសង្គ្រាមស៊ីវិលនៅកម្ពុជានៅបន្តដែលបង្កដោយភាគីកម្ពុជាប្រជាធិបតេយ្យក្រោមនយោបាយឈ្នះឈ្នះរបស់សម្តេចតេជោហ៊ុនសែនគឺបានបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅឆ្នាំ1993ដែលកម្ពុជាទូទាំងប្រទេសបានស្គាល់នូវសន្តិភាពពេញលេញនិងសម្បូរសុបាយរហូតមកដល់សព្វថ្ងៃ